ชีสซูบองปอนต้องออกเนี่ยสักสบายจิตเตจ้าขยมบานละเปอร์อิตาลีเนี่ยจิตคางขยมนั้นกดดำจ้ากดเอาขยมปีบรรดายมทายโยมวยสันให้มวยเตี้ยตุเนื้อดำสันจำขยมเถยการย้ำจำขยมตึกใบทอมมากขยมบัดได้เคยได้หลังเชียงกะลาไม้ด้จ้าหลังนึงละเปอร์นึงมวยนึงเฟยคลาให้ปะให้จิตเถยสโลปะฮาชาสงาออกขุมมุกอันไม่เติมบันออกทอมมาจ้ายังให้กับแผงกลูได้อย่างติดจ้าทอมเหมือนแตนเลยก็จะรู้บางคนเคยเห็นทั้งคนจ้าខ្ញុំធ្លាប់ទៅស្គាល់ផុសជប៉ុនឥឡូវបានផុសអ៊ីតាលីញ៉ាំទៀតចាអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានកុំភ្លេច follow page ខ្ញុំអ្នកមួយផងចាអរជាតិសួរបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេចាខ្ញុំបានលពៅអ៊ីតាលីអ្នកចិត្តខាងខ្ញុំនឹងគាត់ដាំចាគាត់ឲ្យខ្ញុំពីរប៉ុន្តែខ្ញុំថាយកមួយសិនហើយមួយទៀតទុកនៅដើមសិនចាំខ្ញុំត្រូវការញ៉ាំចាំខ្ញុំទៅបែកធំមកខ្ញុំអត់ដែលឃើញដែរឡើងជាងកន្លះម៉ែត្រចាឥឡូវនឹងលពៅនឹងមួយនឹងធ្វើអីខ្លះឲ្យប្រហែលជាត្រូវស្លប្រហើឆាស្ងោរគ្រប់មុខឲ្យមកទៅបានអស់ធំមកចាយ៉ាងហោចក៏5គីឡូដែរយ៉ាងតិចចាធំមែនតើលើក៏ចង់រួចបងប្អូនឃើញហ្នឹងធ្ងន់ចាខ្ញុំធ្លាប់ទៅស្គាល់ផុសជប៉ុនឥឡូវបានផុសអ៊ីតាលីញ៉ាំទៀតចាអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានកុំភ្លេច follow page ខ្ញុំអ្នកមួយផងចា